គ្រូជាវាសួរនឹងកសួរស្ដីដល់ពុកម៉ែបងប្អូនអ្នកគ្នាស្វាគមន៍ជាមួយខ្ញុំបាទចត្រាសៀមដងទៀតហើយអញ្ចឹងថ្ងៃនេះខ្ញុំបាទមាននៅវីដេអូថ្មីមួយចង់ចែករំលែកទៅដល់បងប្អូនទាំងគ្នាដែលបងប្អូនយើងដែលចូលចិត្តស្ដាប់នៅបទចម្រៀងអញ្ចឹងខ្ញុំបាទបានរកឃើញនៅចំណេះដឹងក៏ដូចជាអេបដែលអាចឲ្យបងប្អូនស្ដាប់នៅបទចម្រៀងបានដោយនៅពេលដែលបងប្អូនបិទនៅទូរស័ព្ទក៏យើងអាចចាក់នៅចម្រៀងនោះស្ដាប់បានធម្មតាមិនបិទឬក៏មិនដាច់នៅបទចម្រៀងរបស់យើងអញ្ចឹងកុំឲ្យខាតពេលយូរសម្រាប់បងប្អូនដែលអត់ទាន់បានចុច Subscribe នៅ Channel ខ្ញុំបាទបងប្អូនអាចជួយចាំអ្នកមួយទៅ Like និង Share វីដេអូនេះដើម្បីទទួលបាននៅវីដេអូថ្មីថ្មីពីខ្ញុំបាទជាបន្តបន្ទាប់ទៀតអញ្ចឹងកុំឲ្យខាតពេលយូរចិត្តដបងបងប្អូនត្រូវចូលមកកាន់App Store ខ្ញុំទៅចូលមកកាន់ App Store ចំពោះបងប្អូនដែលគាត់ប្រើនៅ Android ក៏បងប្អូនអាចsearch រកបានដូចគ្នាគ្រាន់តែបងប្អូនចូលទៅកាន់Play App Play Store ខ្ញុំទៅ Play Store បងប្អូននឹងអាចស្ដាប់ឬក៏អាចរក App ដូចនៅក្នុង iOS បានដូចគ្នាโอเคជាដំបូងបងប្អូនត្រូវ search ពាក្យថាសំទោស search បងប្អូន search ដូចខ្ញុំចឹងមក T U B I D Y .clear F M បន្ទាប់មកបងប្អូន search ពាក្យថា research អូខេអញ្ចឹង app មួយហ្នឹងគឺវានៅត្រង់នេះគឺវាឈ្មោះមានឈ្មោះថា2B2BDFM អញ្ចឹងបងប្អូនឃើញ app មួយនឹងហើយបងប្អូនដែលវាមានរូបកាសហ្នឹងបងប្អូនចុចលើនឹងមកបន្ទាប់មកបងប្អូនឃើញ app មួយនឹងហើយគឺវាមាន function ជាច្រើនដូចជា radio trend song ជាច្រើនទៀតដែលបងប្អូនអាចស្ដាប់បានដោយ free ដូចជា bot នៅក្នុងប្រទេសឬក៏ក្រៅប្រទេសបងប្អូនអាចស្ដាប់បានដូចគ្នាអញ្ចឹងនៅពេលដែលបងប្អូនចូលមកកាន់ app មួយនឹងហើយបងប្អូនត្រូវតែចុច download ដោយសារនេះគឺខ្ញុំបាន download ឲ្យហើយអញ្ចឹងវាចេញពី open បន្ទាប់ពីបងប្អូន download ហើយបងប្អូនត្រូវចុចពី open មកកាន់ app នឹងមកហើយ Want to know where to buy quality product Alibaba provide នៅពេលដែលវានៅពេលដែលបងប្អូនចុចពី open មកគឺវាចេញនៅទម្រង់បែបនេះគឺវាមាន trend មាន radio មាន song អញ្ចឹងបងប្អូនចង់បាននៅបទចម្រៀងមួយណាដូចជាបទចម្រៀងដែរបងប្អូនដូចនៅខ្មែរយើងដូចជាបទសូលីភេងដូចតែខ្ញុំបានចុចសូលីភេងអញ្ចឹងយើងស៊ើចរកមកដូចជាបទនេះអូម៉ាថាខ្ញុំសុំយកបតនេះមួយអញ្ចឹងគាត់យើងឃើញបតនឹងមួយហើយយើងចង់ download បតនឹងបងប្អូនចុចអាកន្លែងខាងចុង green screen នេះមកវាមានពាក្យសញ្ញាព្រួញ download ហ្នឹងបងប្អូនគាត់ចុច download ហើយរងចាំវាឲ្យវាដើរពេញបន្ទាប់មកបងប្អូនអាចស្ដាប់នៅបទចម្រៀងមួយហ្នឹងបានគ្រាន់តែបងប្អូនអរគ្នាចូលមកកាន់ពាក្យថា file នេះមកបន្ទាប់មកគឺបតហ្នឹងគឺវានៅខាងក្រោមនេះហើយនេះបងប្អូននេះនៅខាងក្រោមគេខ្ញុំសុំអត់ចាក់ទេខ្លាចចុក copyright អញ្ចឹងគាត់តែបងប្អូន download ដូចខ្ញុំចឹងមកបងប្អូនចូលមកកាន់ file យកពាក្យថា download ខាងលើគឺបតចម្រៀងហ្នឹងគឺវានឹងមកកាន់នៅ file ដែលបងប្អូនអាចចាក់ស្ដាប់បានពេលបងប្អូនចាក់ទៅបងប្អូនគាត់ចុច lock screen យើងបិទទូរស័ព្ទរបស់យើងមកគឺវាស្ដាប់បានធម្មតាអូខេអញ្ចឹងសង្កត់ថាបងប្អូនអ្នកគ្នានឹងយល់នៅក្នុងការប្រើប្រាស់ app មួយនេះជា app មួយដែលបងប្អូនងាយស្រួលក្នុងការស្ដាប់បទចម្រៀងមិនពិបាកនៅក្នុងការប្រើដូចជា YouTube ដោយសារ YouTube ឥឡូវក៏មាន premium ដែរប៉ុន្តែបងប្អូនអត់ចង់ចំណាយលុយបងប្អូនប្របាហៅ app ដែរវាអត់ងាយស្រួលដូច app ហ្នឹងវាអត់មានបទចម្រៀងណាដែលវាលយអញ្ចឹងបងប្អូនអាចមើលនៅតាមមើលនៅវីដេអូរបស់ខ្ញុំមួយនេះបានហើយបន្ទាប់មកបងប្អូន
thua ta mùi mùi tôi chia via admin ấy bị bạn đã tế via sru chẳng mong phone ai tập ban ai download robot này để mong phone trong bán cứ viên là miền đơn năng năng tưởng ok chẳng video này trong bạn miền tập năng tế chia chấm này đăng tích tôi chẳng chạy mình lại đọc mong phone đọc này chẳng mẹ bông phone này ở toàn mang cho subscribe này chỉ này trong bán bông phone ai cho subscribe này chỉ này trong đồng bây từ tổ ban nơi chúng ta đang tham mây cái đôi chia mê riêng tệ tôn nâng ca rock lôi chùm mùi nâng Facebook có đôi chỉ YouTube chị tạm chân ở con trang mong phố xe mẹp ca tam tam tu sản nữ video mình đi.